សូមលំអរកាយគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីគោរពនៅក្នុងថ្ងៃនេះយើងខ្ញុំសំណងអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាបានមកតាមដានជាមួយនឹងនីតិហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃសុក្រទី8ខែកញ្ញាឆ្នាំ2017បាទត្រូវនឹងថ្ងៃ3រោចខែភទ្របទពុទ្ធសករាជ2561បាទត្រូវនឹងថ្ងៃកាន់បិណ្ឌថ្ងៃទី3ដូច្នេះយើងខ្ញុំក៏សូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែលាភសំណាងសុភមង្គលបាទសម្រាប់រាសីនៃមនុស្សគ្រប់រូបគឺតែងតែមានការឡើងចុះគឺមិនទៀងទាត់នោះទេគឺអាស្រ័យទៅតាមពេលវេលាថ្ងៃខែឆ្នាំកំណើតរបស់អស់លោកអ្នកដែលយោងតាមការទូទាយរបស់សូរ្យគតិរបស់ប្រទេសចិនដែលមនុស្សបាទល្បីថាពិតជាឈុត 100% បាទនឹងនាំគ្នាបួងសួងដើម្បីសុំសេចក្តីសុខបាទសុំសំណាងជួបលាភសំណាងលុយកាក់ហូរចូលបាទជាពិសេសគឺមានសុខសុវត្ថិភាពតែម្ដងបាទនៅក្នុងការធ្វើដំណើរនៅក្នុងឱកាសពិធីបុណ្យជុំបិណ្ឌខាងមុខនេះអញ្ចឹងយើងមកតាមដានទាំងអស់គ្នារបတ်រវាងឆ្នាំទាំង12បាត់ចាប់ពីឆ្នាំជូតរហូតទៅដល់ឆ្នាំកុលតើរាសីរបស់លោកអ្នកឡើងមួយឬក៏ស្រុតចុះនោះដើម្បីឲ្យដឹងកាន់តែច្បាស់សូមពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅជាដំបូងឡើយសម្រាប់ពុកម៉ែបងប្អូននៅកាលនៅក្នុងឆ្នាំជូតរាសីរបស់លោកអ្នកគឺស្រុតចុះយ៉ាងខ្លាំងនៅក្នុងថ្ងៃនេះដោយសារតែដួងរាសីរបស់លោកអ្នកស្រុតចុះម្លោះហើយនាំឲ្យកើតនៅរឿងរ៉ាវមានការតបប្រមល់នឹងការងារមានការកកស្ទះបាទមានបញ្ហាយាយីជាងសពមួយដងក្រៅពីនេះការប្រកបកិច្ចការងារងាយនឹងទទួលការកកស្ទះថែមទៀតផងក៏បីមានការប្រយ័ត្នប្រយែងបាទនឹងសម្រាប់អ្នកដែលប្រកបរបររកស៊ីជួញដូរវិញមានការទិញចូលលក់ចេញដាច់មួយមួយគ្រាន់តែចិញ្ចឹមឆ្នាំងបាយប៉ុណ្ណោះតែយ៉ាងណាអស់លោកអ្នកប្រយ័ត្នគ្រោះចាញ់មកអ្នកដតីបាទអញ្ចឹងយើងឃើញហើយថាអស់លោកអ្នកងាយនឹងជួបគ្រោះនេះណាស់រីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកុំចង់សាឡំងកាមគុណពិសេសស្ត្រីប្រយ័ត្នកើតរឿងរ៉ាវធំដុំទាំងកិត្តិយសទាំងអនាគតភ្លឺស្វាងរបស់អស់លោកអ្នកបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំឆ្លូវរាសីរបស់អស់លោកអ្នកគឺស្រុតចុះយ៉ាងខ្លាំងអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវបាទមានដូចជាឆ្នាំ1973 1985អ្នកដែលកើតនៅក្នុងឆ្នាំ1997និង2009នៅក្នុងថ្ងៃនេះបើសិនជាអស់លោកអ្នកបាទមានការប្រកបកិច្ចការងារអ្វីក៏ដោយមេត្តាមានការប្រុងប្រយ័ត្នបាទនឹងពិសេសប្រុងប្រយ័ត្នចំពោះមនុស្សដែលឃើញថាល្អបាទអញ្ចឹងយើងឃើញថាមនុស្សដែលផ្អែមល្ហែមមនុស្សដែលល្អចំពោះអស់លោកអ្នកគឺគេតែងតែមានការមិនល្អបាទមិនស្មោះត្រង់ចំពោះអ្នកឡើយគឺមានន័យថាល្អតែពីមុខចំពោះអ្នកដែលប្រកបរបររស់ស៊ីជួញដូរវិញអស់លោកអ្នកជួបលៀបហេងមានការខ្សត់ខ្សោយដូច្នេះក៏បីមានការប្រុងប្រយ័ត្នបាទហើយកុំលោភលន់ឬក៏ចង់ចំណេញច្រើនពេកប្រយ័ត្នបាទដៃទៅទេបានពេលដែលត្រឡប់មកផ្ទះវិញការរស់នៅគឺមានភាពសុខដុមរមនាដោយសារមួយដងអញ្ចឹងរីឯបញ្ហាសេចក្តីស្នេហាកំឡងក្រមុំគឺមានភាពសោះកក្រោះដោយសារតែម្នាក់ៗមិនចេះយកចិត្តទុកដាក់ចំពោះគ្នាទៅវិញទៅមកបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំខាលរាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះដោយសារតែដួងរាសីរបស់អស់លោកអ្នកឡើងខ្ពស់ដូច្នេះបើទោះបីជាធ្វើអ្វីក៏ដោយតែងតែសម្រេចបានជោគជ័យដូចជាទីកប់បំណងមួយចំនួនត្រឡប់មកវិញបាទការរស់នៅបើទោះបីជាជួបនឹងការលំបាកបន្តិចក្តីតែបើសិនជាមានការពុះពៀតែតែហុចផ្លាកាបាទគ្រាន់ជាទីពេញចិត្តតែម្ដងអ្នកដែលប្រកបរបររកស៊ីជួញដូរបាទការជួញដូរទីចិត្តទីឆ្ងាយមិនថាផ្លូវទឹកផ្លូវគោកឬក៏ផ្លូវអាកាសតែងតែអាចប្រមូលបានផលកម្រៃក្រន់ជីទីកក់ក្ដៅតែម្ដងចំពោះការធ្វើដំណើរទីបាត់ទៅទីចិត្តទីឆ្ងាយគឺជួបតែសេចក្ដីសុខសេនសានទាំងពីទៅនិងពីត្រឡប់មកវិញចំពោះបញ្ហាសេចក្ដីស្នេហាកំឡោះក្រមុំបើអស់លោកអ្នកចង់រៀបចំសង្គមគ្រួសារគឺជាពេលវេលាមួយយ៉ាងល្អប្រពៃបំផុតបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំថោះរាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតឆ្នាំថោះអ្នកដែលកើតនៅក្នុងឆ្នាំ1975 1987 1999និងឆ្នាំ2011បាទយើងឃើញថានៅក្នុងថ្ងៃនេះមានរាសីហើយបើទោះបីជាធ្វើអ្វីក៏ដោយបាទតែងតែទទួលបានផ្លែផ្កាត្រឡប់មកវិញត្រង់ជាទីពេញចិត្តអ្នកដែលប្រកបរបររកស៊ីជួញដូរបើចង់រកស៊ីចូលហ៊ុនជាមួយនឹងអ្នកដទៃគឺមិនក៏ប្រសើរប៉ុន្មាននោះទេប៉ុន្តែបើសិនជាអស់លោកអ្នកបាទមានការបោះទុនតូចធំសម្រាប់អាជីវកម្មខ្លួនឯងវិញយើងឃើញថាពិតជាក៏ប្រសើរជាង
ការធ្វើដំណើរទៅផ្លូវចិត្តផ្លូវឆ្ងាយគឺជួបនឹងភាពសុខដុមដោយសពម្ដងរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីបើពុំតន់បាត់អ្នកដែលពុំតន់មានគូគាប់គឺជាឱកាសដ៏ល្អនៅក្នុងការឆ្លើយសារភាពស្នេហ៍ចំពោះមនុស្សដែលអស់លោកអ្នកដូចភ្នក់ខ្នាញ់ស្រឡាញ់ជាយូរនោះប្រកាសជាទទួលបានជោគជ័យហើយក៏ជាឱកាសមួយដើម្បីរៀបចំសមគមគ្រួសារបាត់នៅក្នុងការចែកចាយពិតជាទទួលបានជោគជ័យដំណឹងល្អជាក់ជាពំខានបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរោងរាសីរបស់អស់លោកអ្នកគឺស្រុតចុះយ៉ាងខ្លាំងបាទយើងឃើញថាដោយសារតែនៅក្នុងថ្ងៃនេះរាសីរបស់លោកអ្នកស្រុតចុះបាទក៏ពិតមែនពីព្រោះថាផ្លែផ្កាក៏ដូចជាផលដែលអស់លោកអ្នកទន្ទឹងរង់ចាំនោះប្រកាសជាទទួលបានជោគជ័យប៉ុន្តែគ្រាន់តែចំណាយពេលយូរបន្តិចអស់លោកអ្នកត្រូវមានចិត្តត្រជាក់និងចិត្តអត់ធ្មត់ពីព្រោះថាអាចនឹងហុចផ្លែផ្កាហូបពីការគិតទុកជាមុនថែមទៀតផងចំពោះអ្នកដែលប្រកបរបររកស៊ីជួញដូរមិនត្រូវយកភាពឈ្នានីសឬក៏មាត់ឌឺដងទៅដល់អ្នកដទៃឡើយព្រោះងាយនឹងការចំលោះវិវាទណាស់ហើយក៏មិនស្រួលបើអាចនឹងកើតរឿងបកាយបកាន់បកាប់បច្ចៈបើគ្នាធំដុំថែមទៀតផងរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមិនត្រូវប្រកាន់ភាពមោហៈទោសៈដាក់ខ្លួនបាត់នាំតែជួបបញ្ហាក៏ល្អក៏កអត់ឈប់ឈរនោះទេអញ្ចឹងហើយអស់លោកអ្នកមិនគួរយករឿងអាស្រូវឬក៏យករឿងចាស់ចាស់មកនិយាយច្រំដែរច្រំដែរជាមួយនឹងប្តីឬក៏ប្រពន្ធនោះទេប្រចាំកើតចំនួនវិវាទធំដុំអាចនឹងប្រេះឆាគ្នាដោយសារតែពាក្យសម្ដីនេះតែម្ដងបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំអាសាញ់រាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតអ្នកដែលកើតឆ្នាំអាសាញ់គឺមានអ្នកកើតនៅក្នុងឆ្នាំ1965 1977 1989និងឆ្នាំ2001នៅក្នុងថ្ងៃនេះការប្រកបកិច្ចការងារអ្វីក៏ដោយតែផ្ដល់ជាផ្លែផ្កាហុចមកវិញក្រោយជាទីពេញចិត្តសម្រាប់នៅក្នុងថ្ងៃកាន់បិណ្ឌថ្ងៃទី3នេះអស់លោកអ្នកបើចង់ចរចាឬក៏យករឿងសំខាន់អ្វីមួយយកមកសម្រាប់ចាត់ជាពេលវេលាយ៉ាងប្រពៃគួរសមហើយចំពោះអ្នកដែលប្រកបរបររកស៊ីជួញដូរបើចង់បោះទុនតូចធំគឺមិនតខអ្វីនោះឡើយពីព្រោះថាផ្លែផ្កាបាត់តែងតែហុចមកវិញជានិច្ចតែម្ដងការធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយគឺជួបតែសេចក្តីសុខសែនផ្សានដោយសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំគឺមានការជឿនលឿនទៅមុខនិងស្រស់ស្រាយយ៉ាងប្រពៃបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូននៅកាលនៅក្នុងឆ្នាំមមីគឺរាសីរបស់លោកអ្នកគឺឡើងខ្ពស់តែម្ដងរាសីរបស់លោកអ្នកបាទសម្រាប់អ្នកកើតនៅក្នុងឆ្នាំ1966 19781990និង2002នៅក្នុងថ្ងៃកាន់បិណ្ឌទី3នេះអស់លោកអ្នកអាចទទួលបានដំណឹងល្អឬក៏រឿងរ៉ាវចូលមកឲ្យអស់លោកអ្នកសប្បាយចិត្តសម្រាប់ពេលវេលាល្អនៅក្នុងការសម្រេចចិត្តធ្វើរឿងអ្វីមួយគឺមានចាប់ពីម៉ោង11រហូតដល់ម៉ោង12:59នាទីថ្ងៃបាទហើយសម្រាប់អ្នកដែលប្រកបរបររកស៊ីជួញដូរវិញគឺមានការលូតលាស់ទៅមុខសន្សំហើយបើសិនជាអស់លោកអ្នកចង់បញ្ចេញទំនិញបាទចង់បញ្ចេញទំនិញអ្វីមួយគឺមានការព្យាយាមពេលទៅនិងពេលត្រឡប់មកវិញគឺទទួលបានសេចក្តីប៉ងប្រាថ្នានិងជោគជ័យតែម្ដងបាទរីឯសុភមង្គលស្នេហាបាទកំឡោះក្រមុំពោះម៉ាយមីម៉ែក្តីបើចង់រៀបចំផ្សំគុំគ្រួសារឬក៏ជ្រើសរើសគូស្រករតែងតែទទួលបានជោគជ័យដូចជាទីគាប់បំណងបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូននៅកើតនៅក្នុងឆ្នាំមមេរាសីរបស់អស់លោកអ្នកគឺស្រុតចុះយ៉ាងខ្លាំងនៅក្នុងថ្ងៃនេះបាទថ្ងៃកាន់បិណ្ឌទី3ដូចរាសីរបស់លោកអ្នកស្រុតចុះក៏ពិតមែនបើទោះបីជាធ្វើអ្វីក៏ដោយបាទគឺមានជោគជ័យសន្សំទៅមុខផងដែរការរស់នៅគឺជួបនឹងបញ្ហារឿងប្រាក់កាសបន្តិចបន្តួចហើយពិសេសមានការចំណាយច្រើនឯចំណូលនឹងសឹងតែពុំមានការហូរចូលសម្រាប់ថ្ងៃនេះគឺជាថ្ងៃកាន់បិណ្ឌអស់លោកអ្នកគួរតែឆ្លៀតទំនេរពីការងារខ្លះបាទជាពិសេសថ្ងៃចុងសប្តាហ៍នៅថ្ងៃសៅរ៍ថ្ងៃអាទិត្យបាទអស់លោកអ្នកគួរតែឆ្លៀតទៅដាក់បិណ្ឌឲ្យបានមួយវត្តពីរវត្តឬក៏មានការជន់លុយទៅដល់ឪពុកម្ដាយអាណាព្យាបាលខ្លះទៅដើម្បីឲ្យគាត់មានលទ្ធភាពនៅក្នុងការទៅដាក់បិណ្ឌបាទឲ្យកាន់បិណ្ឌបាទនឹងគេនឹងឯងបាទជាពិសេសនឹងដើម្បីឧទ្ទិសកុសលជូនដូនតាម៉ាកុងដែរឬក៏ឪពុកម្ដាយរបស់ពួកគាត់អញ្ចឹងយើងឃើញថាចំពោះការធ្វើដំណើរវិញអ្នកដែលកើតនៅក្នុងឆ្នាំមមែពិតជាទទួលបានសេចក្តីសុខសែនសានប៉ុន្តែអស់លោកអ្នកគួរតែមានការប្រុងប្រយ័ត្នបន្ថែមទៀតចំពោះការបើកបររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបើចង់រៀបចំសមគមគ្រួសារបើទោះជាពេលវេលាមួយដែលអស់លោកអ្នកគួរតែស្វែងយល់ចិត្តឲ្យបានច្បាស់លាស់ជាមុនបើប្រយ័ត្នយំស្ដាយក្រោយនៅពេលក្រោយដោយសារតែមិនដឹងរឿងរ៉ាវពិតប្រាកដរបស់បុគ្គលម្នាក់ៗ
បន្តមកទៀតសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំវករាសីរបស់លោកអ្នកគឺល្អជាមធ្យមឆ្នាំវកមានដូចជាឆ្នាំ1968 1980អ្នកដែលកើតឆ្នាំ1992និង2004នៅក្នុងថ្ងៃកាន់បន្ទទី3ឲ្យលោកអ្នកមានការសប្បាយចិត្តមកសប្បាយកាយគួរសមហើយបើទោះបីជាធ្វើអ្វីក៏ដោយតែងតែមានភាពស្របបំប្រងជានិច្ចចំពោះការរស់នៅនៅក្នុងថ្ងៃនេះគឺមានការលូតលាស់ទៅមុខជាសន្សឹមសន្សឹមហើយការប្រកបកិច្ចការងារតែតែរងសម្ពាធច្រើនបន្តិចតែក៏មានភាពសុខដុមល្អបើជាអ្នកដែលប្រកបរបររស់ស៊ីជួយដោជួបលើបញ្ហាប្រទាំងប្រទើសហើយច្រើនបាត់ផលកម្រៃទៀតសោតហូរចូលបាត់ដោយមានភាពតានតឹងបន្តិចរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំគឺមានការលូតលាស់ទៅមុខនិងកំពុងតែផ្អែមល្ហែមចំពោះគ្នាតែម្ដងបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូននៅកើតនៅក្នុងឆ្នាំរការាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតឆ្នាំរកាគឺមានអ្នកកើតឆ្នាំ1957 1969 1981និង1993និងចុងក្រោយគឺឆ្នាំ2005នៅក្នុងថ្ងៃនេះអស់លោកអ្នកមានការអសុខកាយសบายចិត្តបាត់ច្រើនហើយបើទោះបីជាធ្វើអ្វីក៏ដោយមានការជឿនលឿនទៅមុខជានិច្ចបាត់ហើយអ្នកដែលប្រកបរបររស់ស៊ីជួញដូរប្រកាសកឬក៏ទ្រព្យសម្បត្តិនោះបានកើនឡើងខ្ពស់ហើយមានការខិតខំតែងតែមានការហូរចូលគួរសមផងដែរការធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយគឺជួបតែសេចក្តីសុខផ្សេងផ្សានទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាបាត់កំឡោះក្រមុំបាត់ទុំមានការទុំជោហើយមិនត្រូវបងអងបន្តទៀតនោះឡើយបាទអស់លោកអ្នកគួរតែឆ្លៀតឱកាសបាទនៅក្នុងការចូលចែកចែកទៅតាមផ្លូវច្បាប់បាទជាពិសេសនៅក្នុងអំឡុងខែ11ខែ12គឺជាពេលវេលាយ៉ាងល្អបំផុតនៅក្នុងការរៀបអភិវិពីហើយបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូននៅកើតនៅក្នុងឆ្នាំចរិស័យរបស់អស់លោកអ្នកគឺល្អជាមធ្យមចា៎និយាយឃើញថាសម្រាប់ថ្ងៃកាន់បន់ថ្ងៃទី3នេះដំណើរជីវិតរបស់អស់លោកអ្នកគឺមានការរីចម្រើនលូតលាស់ទៅមុខសន្សឹមសន្សឹមអត់ថយក្រោយនោះឡើយដូច្នេះបើទោះបីជាធ្វើអ្វីក៏ដោយតែងតែទទួលបានផ្លែផ្កាក្រាន់ជាទីពេញចិត្តការប្រកបកិច្ចការងាររបស់លោកអ្នកមានការរីចម្រើនលូតលាស់ទៅមុខដូចជាការងារចាស់ឬក៏ការងារថ្មីក៏ដោយឲ្យតែមានការប្រឹងប្រែងតែហុចផលល្អៗត្រឡប់មកវិញសម្រាប់អ្នកដែលប្រកបរបររកស៊ីជួញដូរបាទមិនថាជួញដូរទីចិត្តទីឆ្ងាយមិនថាផ្លូវទឹកផ្លូវគោកឬក៏ផ្លូវអាកាសនោះទេតែទទួលបានជោគជ័យក្រាន់ជាទីក៏ក្តៅតែយ៉ាងណាមិនគប្បីយកខ្លួនបៀតបៀននិងបលបាយស្រីស្រាលនោះឡើយអាចនឹងនាំរឿងក្តៅក្រហាយឬក៏ឧបទ្រពចង្រៃការលក់ដូរក៏មិនជឿនលឿនបាទអាចនឹងជំពាក់អំណុលគេឬក៏ខាតបង់គេឈ្មោះថែមទៀតផងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំគឺមានការប្រទាំងប្រទើគ្នាបន្តិចបន្តួចដូច្នេះអស់លោកអ្នកគួរតែជាអធិស្ឋានឲ្យគ្នាទៅវិញទៅមកគឺជាការប្របីបន្តមកទៀតសម្រាប់ពុកម៉ែបងប្អូននៅកាលនៅក្នុងឆ្នាំកុលរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្បែតបាទឆ្នាំកុលនេះដែលកើតឆ្នាំ1971 1983 1995និង2007នៅក្នុងថ្ងៃកាន់បិណ្ឌទី3នេះអស់លោកអ្នកគប្បីបាទរស់រាន់បំពេញកិច្ចការងារតូចធំឲ្យបានឆាប់ចប់ពីព្រោះថាបើឆ្លងទៅដល់ខែក្រោយបាទផលលំបាកមានច្រើនចំពោះមុខត្រូវឆ្លងកាត់អផងដែរសម្រាប់អ្នកដែលប្រកបរបររស់ស៊ីជួញដូរគឺជាពេលវេលានិងឱកាសនៅក្នុងការផ្លាស់ប្ដូរមុខរបរឬក៏រើទីកន្លែងលក់ដូរដែលអាចជួបនឹងក្តីចម្រុងចម្រើនលូតលាស់ទៅមុខជានិច្ចហើយការធ្វើដំណើរទីចិត្តទីឆ្ងាយគឺជួបនឹងសេចក្តីសុខផ្សេងផ្សានដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំពោះម៉ាយមីម៉ែក្តីបាទចង់ណែនាំឲ្យចាស់ទុំបានស្គាល់ឬក៏ចូលចែចូវនេះគឺជាឱកាសមួយយ៉ាងល្អប្រពៃជាទីបំផុតបាទនេះគឺជាហោរាសាស្ត្រប្រចាំឆ្នាំទាំង12បាទសម្រាប់ឆ្នាំជូតរហូតដល់ឆ្នាំកុលយើងខ្ញុំក៏សូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងឱកាសពិធីបុណ្យកាន់បិណ្ឌជុំបិណ្ឌធំខាងមុខនេះសូមឲ្យពុកម៉ែបងប្អូនការធ្វើដំណើរទៅស្រុកកំណើតសូមប្រកបដោយសុខសวัสดิភាពជាពិសេសមានសុភមង្គលគ្រប់ក្រុមគ្រួសារតែម្ដងបាទសូមអរគុណសូមជម្រាបលា